ថ្ងៃនេះខ្ញុំដើរតាមដងស្ទឹងនៅផ្ទះខ្ញុំឡែកតំបន់ដែលខ្ញុំរស់នៅក្នុងប្រទេសបារាំងខ្ញុំថតទេសភាពចែកទាំងអស់គ្នាមើលអត់មានអីប្លែកទេនៅប្រទេសបារាំងតាមខេត្តតូចតូចនោះនេះគឺដើមផ្លែល្វា figue ជាភាសាបារាំងហៅថា figuier un figuier មួយស្លឹកលាស់ពេញហ្នឹងតាមដងស្ទឹងដើរហាត់ប្រាណបន្ទាប់ពីរួចពីការងារហើយ libérer des tâches ménagères, des travails, des obligations journalières. Donc នាំដើរហាត់ប្រាណដើរទៅប៉ាក់ប៉ាក់ហ្នឹងវាខ្ពស់បន្តិចដើមឈើធំខ្ញុំថត់តបុប្ផាការីស្គូស្គីមានគេហៅ Collégiale Saint Bernard នេះវិហារធំនេះខ្ញុំអត់ដែលបានចូលមើលសោះតាំងពីខ្ញុំនៅខេត្តនេះ20ឆ្នាំជាងហើយគឺខ្ញុំអត់ដែលមានឱកាសបានចូលទៅមើលក្នុងនោះសោះមាន mosaïque មានរូបភាពអីនៅលើកន្លែងហ្នឹងណាតែចាំមើលថ្ងៃណាមួយខ្ញុំនាំចូលថ្ងៃមិនថ្ងៃហ្នឹងទេចាំថ្ងៃផ្សេងទៀតនេះដើរជិតដល់កន្លែងប៉ាក់ធំហ្នឹងណានេះគេទៅធ្វើ travaux គេទៅជួសជុលហើយគេដាក់មានបង់អង្គុយអញ្ចឹងណាតោះមកមានធ្វើ espace vert espace vert បានថាកន្លែងដែលមានដើមឈើណា Voilà នៅខាងមុខឃើញមានធំវាលធំទេនៅកន្លែងមុខនោះប៉ាក់ធំនេះណាត់ពួកម៉ាដើរហាត់ប្រាននេះកន្លែងប៉ាក់គេធ្វើថ្មីអាកន្លែងនេះសម្បងខ្ញុំនាំមកមើលកន្លែងនេះសិនថ្មីនេះស្ពាននេះទឹកទៅស្ពានហូរកាត់នេះទឹកណាហូរចូលទៅក្នុងកន្លែង Easier អឺ Lisia ហ្នឹងធំហ្នឹងបងទៀតនេះដើរមក traverse la route. Voyez là គេទៅធ្វើហើយនេះហ្នឹងគេមានបងគេអង្គុយមកមាន passage piéton នេះ Je vous montre le cours d'eau. Voilà. ឈ្មោះ La Savas cours d'eau ទូនោះឈ្មោះ La Savas ហើយវាហូរចូលទៅក្នុង Isère នោះ passerelle អាឆ្លងស្ពានតូចៗឆ្លងទឹកហ្នឹងគេហៅ passerelle ហើយនេះពួកម៉ានេះចាំខ្ញុំនាំឡើងទៅមើលនៅលើភ្នំកន្លែងស្រុកខ្ញុំមានតែប៉ុណ្្នឹងឯង ខ្ញុំនាំឡើងទៅមើលភ្នំនៅប៉ាក់នៅលើមើលព្រះអាទិត្យតិចណានេះដើរមកដល់លើហើយមិញភ្លេចថតចដើឲ្យមើលហើយចាំចូលចដើវិញតិចនេះគេមានកន្លែងតុកគេឲ្យយើងមើលមានសត្វអីខ្លះមានកម្ពស់ប្រហែលម៉ែត្រអីចឹងទៅនៅលើហ្នឹងមើលទៅនេះខ្ញុំប្រាប់ស្ពាននេះនៅរូបនេះយើងងើយមើលមកនោះឃើញទេកុំមើលពីអ្នកគៀងគៀកគ្នានោះណានោះស្ពានណារូបហ្នឹងរូបនៅកន្លែងនៅលើអារូបនៅលើអាផ្ទាំងហ្នឹងគឺរូបស្ពានហ្នឹងឯងដែលយើងមើលឃើញចំពីមុខយើងហ្នឹងទេសភាពហ្នឹង exactement ហើយមាននលោកយីឈ្មោលអង្គុយទៀតហ្នឹងណានេះនៅលើប៉ាក់ហ្នឹងមានវាលស្មៅមានវាលផ្កាពណ៌លឿងលឿងទៀត Voilà នេះជាដើរខ្ញុំឡើងមកចុះទៅវិញតាមនឹងដូចគ្នា។